ហូបបាយមិនបានហើយមិនដឹងថាធ្វើម្ហូបអីអាចពិចារណាលើមុខម្ហូបមួយមុខនេះបានអត់មានអីច្រើនទេបងប្អូនគ្រាន់តែចៀនត្រីហើយនឹងបុកម្ជូរស្វាយអូយស្រឿទាំងមើលឆ្ងាញ់មែនទេម្ហូបមួយមុខនេះសាមញ្ញតែហូបបាយបានច្រើនបើចង់សម្រក់គីឡូអីមិនបាច់ទេតែបើហូបបាយមិនបានឬក៏អត់ឃ្លានអីអាចពិចារណាមើលបានមុខម្ហូបនេះគឺអេមមែនទេគ្រឿងក្រៅក៏មិនពិបាកទៀតមានតែស្វាយខ្ទឹមម្ទេសស្ករប៊ីចេងរ៉ូឌីអីគឺចប់សពគ្រប់បាត់ទៅហើយមុននឹងបុកម្ជូរខ្ញុំធ្វើការប្រឡាក់ត្រីទុកមួយសបកសិនហើយគ្រឿងរបស់ខ្ញុំអត់បានដាក់អីច្រើនខ្ញុំដាក់តែខ្ញីហើយនឹងខ្ទឹមសនិងខ្ញីខ្ញុំដំវាឲ្យល្អិតមកចូលមកទុកដាក់កាត់ឆ្អាបបើសិនជាបងប្អូនចង់បានរសជាតិឆ្ងាញ់ម្យ៉ាងទៀតឆ្អាបយើងដាក់ម្ទេសថែមទៀតទៅក៏អេមដែរតែថ្ងៃនេះខ្ញុំដាក់តែខ្ញីហើយនឹងខ្ទឹមសទេហើយសម្រាប់ខ្ញុំយកប្រឡាក់តែរ៉ូឌីសតទេរ៉ូឌីរបស់ខ្ញុំដាក់ដបខ្ញុំធ្វើការប្រឡាក់ដំភីងផាំងហើយទុកមកកដប់សិនហើយវាបន្ទាប់នោះខ្ញុំមកធ្វើការដុតខ្ទឹមហើយនឹងម្ទេសហើយអាឈាស្រ័យបងប្អូនខ្ញុំអត់លីងទេពេលដែលខ្ញុំដុតអញ្ចឹងទៅជាផេះជាខ្ជូងហើយទៅជាមួយទៅឆ្ងាញ់ខ្ញុំដុតមុំមកឆ្អិនហើយខ្ញុំក៏លើកវាមកម្ទេសខ្ទឹមបុកណាយើងដុតអញ្ចឹងឈ្ងុយឆ្ងាញ់ជឿខ្ញុំមកហើយខ្ញុំក៏បានយកទៅលាងទឹកដែរសម្រាប់ម្ទេសហើយនឹងខ្ទឹមរបស់ខ្ញុំនោះគឺខ្ញុំបុកតតែអញ្ចឹងតែម្ដងខ្ញុំបោះតែផេះចេញហើយតែមុនខ្ញុំបុកខ្ញុំមកងាកចិត្តស្វាយសិនស្វាយរបស់ខ្ញុំនោះមានពីវាផ្លែខ្ញុំយកមកចិត្តសបកលេងទឹកឲ្យស្អាតសាប់វាមកតាមចំណង់ចំណូលចិត្តចង់បានធំតូចតាមបងប្អូនដែលចូលចិត្តហើយដាក់បុកម្ទេសខ្ទឹមចូលជាមួយស្ករប៊ីចេងត្រឹមតែបុកម្ជូរខ្ញុំក៏បានកំណត់គ្រឿងអីញ៉ៃដែរគ្រឿងយើងដាក់មកយើងចូលចិត្តជូរគឺយើងបន្ថយស្ករបើយើងចូលចិត្តរាងប្រៃគឺយើងដាក់រ៉ូឌីរាងច្រើនទៅខ្ញុំអត់ប្រើអំបិលទេបុកចូលគ្នាម៉ត់មកឆ្ងាញ់បងប្អូនទាំងអស់គ្នាអើយបុកហើយគឺស្រាវទាំងមិត្តតែម្ដងហើយបើហូបបាយឲ្យបានជាមួយបុកម្ជូរហើយនឹងត្រីអាំងត្រីចៀនអីនោះអូមិននិយាយឃើញតែយើងស្រុកស្រែចេះតែមិនហូបបាយអត់ដឹងឡើងគីឡូទេណានេះណាមកហូបឡើងគីឡូតិចថាមែនជូរប្រៃហិលរសជាតិដិតគឺឡើងគីឡូបុកស្វាយហើយក៏មកចៀនត្រីនោះឯងត្រីរបស់ខ្ញុំចៀនតែ2ដងឯងមានន័យថាខ្ញុំប្រែតែ2ដងគឺយកឲ្យឆ្អិនតែម្ដងទៅក្រៀមម្ដងក្រៀមមួយខាងខ្ញុំប្រែមួយខាងហើយក៏ចប់ណែឯងសួស្ដីបងប្អូនទាំងអស់គ្នាបុកម្ជូរស្វាយជាមួយនឹងត្រីចៀនជំហូបសាមញ្ញតែមិនសាមញ្ញព្រោះអីសាមញ្ញតែឆ្ងាញ់ភ្លក់ម៉ាត់ឯណាភ្លក់ឲ្យអួតពីរសជាតិវាប្លែកមកទៀតណាเอ็มsắm ở sập có đã đâu bị luôn á